ខ្ញុំមិនគិតថាមានអីខ្លះបាទនេះគឺចដាលឡើងពីមុខមកចដាលឡើងពីមុខសម្រាប់ឡើងទៅផ្ទះខាងលើបាទហើយផ្ទះហ្នឹងបែរមុខមកទិសខាងកើតបាទមានទីធ្លាក្រុមផ្ទះធំទូលាយហើយសម្រាប់ចដាវិញនេះចដាពីមុខហើយខ្ញុំធ្វើចដាពីរបាទធ្វើចដាពីរមានសួននៅកដាលហើយមានចដាខាងក្រោយមួយទៀតចឹងឡើងពីមុខក៏បានឡើងពីក្រោយក៏បានហើយគ្រប់ហោជាងផ្ទះទាំងអស់គឺខ្ញុំតែងតែចាប់ក្បាច់ការភីដែលជាក្បាច់ខ្មែរយើងហើយពីដានរាល់ពីដានខាងក្រៅគឺខ្ញុំប្រើបាទលក្ខណៈឈើឆ្នៃបងប្អូនបាទខ្ញុំហៅស្អីគេមីសាងសង់ផ្ទះថ្មីជូនអ្នកមានគុណយ៉ាងធំប្រណិតកាលពីម្សិលមិញនេះតារាកំប្លែងលោកពាក់មីបានបង្ហាញវីដេអូនិងរូបភាពខ្លះៗក្នុងការសាងសង់គេហដ្ឋានថ្មីនៅឯខាងអ្នកលឿងជូនដល់ឪពុកម្ដាយក្មេកយ៉ាងធំប្រណិតជាមួយនឹងម៉ូដរចនាក្បូរក្បាច់បុរាណបែបខ្មែរទាំងការតុបតែងនៅផ្ទៃទាំងមូលនៃផ្ទះគឺពិតជាមានសោភ័ណភាពស្រស់ស្អាតស្រស់បរិយាកាសស្រស់ស្រាយដែលលោកនិងគ្រួសារបានរៀបចំកម្មវិធីឡើងគេហដ្ឋានថ្មីជូនដល់ឪពុកម្ដាយក្មេកកាលពីម្សិលមិញនេះលើពីនេះលោកបានបញ្ជាក់ប្រាប់មកថាលោកបានប្រាប់មកសាងសង់ផ្ទះឲ្យអ្នកមានគុណទាំងសងខាងនោះគឺលោកបានចំណូលពីខាងសិល្បៈដែលបងប្អូនខាងសិល្បៈជួយរូបលោកហើយលោកបានសន្សំទុកដើម្បីសាងសង់ផ្ទះថ្មីល្អមួយជូនដល់អ្នកមានគុណបានរស់នៅយ៉ាងស្រួលគូបញ្ជាក់ផងដែរថាលោកពាក់មីមិនត្រឹមតែសាងសង់គេហដ្ឋានថ្មីជូនឪពុកម្ដាយខាងប្រពន្ធរបស់លោកតែម្ខាងនោះទេតែលោកបានសាងសង់គេហដ្ឋានមួយទៀតជូនដល់អ្នកមានគុណទាំងពីររបស់លោករួចទៅហើយនៅឯខាត់ស្វាយរៀងគឺម៉ូតបែបបុរាណអារាគូឲ្យគោរពនិងគូនឹងគូឲ្យយកគំរូតាមចឹងបានបងកាន់តែទៅមុខរីចម្រើនដោយសារតែដឹងគុណឪពុកម្ដាយចំណែកមួយផ្ទះពិតជាស្រស់ស្អាតខ្លាំងមែនទែនបងពាក់មីពិតជាកូនប្រសាដ៏ល្អមែន